ជួបបងប្អូនបាទថ្ងៃនេះខ្ញុំធ្លាប់ធ្វើអាមឹកយ៉ាបងប្អូនអាមឹកយ៉ាអាំងបាទប្រឡាក់អំបិលម្ទេសបាទរបៀបធ្វើដូចជាដូរខាងដើមហ្នឹងអញ្ចឹងបងប្អូននេះឥឡូវកំពុងអាំងហើយបងប្អូនចាំមើលតើចាក់ទៅតើមានរសជាតិយ៉ាងម៉េចហ្នឹងហើយចាំមើលទាំងអស់គ្នាបងប្អូនបាទព្រោះខ្ញុំក៏វាមិនដែលបានញ៉ាំដែរបងប្អូនមិនដែលបានញ៉ាំដែរហើយផលិតលើកទី1ដោយសាសមើលតាមមើលបាទបាទអញ្ចឹងចាំរងចាំមើលបងប្អូនបងប្អូនបាទនេះកងអាំងហីបងប្អូនបាទកងអាំងវាហើយចាំមើលរសជាតិសាក់លក់រសជាតិបងប្អូនតើមានរសជាតិយ៉ាងណាពួកខ្ញុំអត់ដល់បានញ៉ាំដែរបាទប្រឡាក់អំបិលម្ទេសបងប្អូនបាទ